បាទសូមគោរពនឹងជំរាបសួរពុកម៉ែបងប្អូនទាំងអស់ដែលនិយមតាមដានស្ដាប់ព័ត៌មានលើ Channel ថតណា Official របស់គ្នាផងដែរបើកណៈពេលនេះផងដែរខ្ញុំបាទមានព័ត៌មានថ្មីមួយទៀតហើយដែលក្រុមចំណងជើងថាឲ្យនោះធ្ងន់កហើយរឿងប្រពន្ធដើមអុកលុកមង្គលការនោះពេលនេះប្រពន្ធចង់ចេញមុខបកស្រាយហើយនឹងថែមទាំងបានដាក់ពាក្យបណ្ដឹងទៅបាទមិនចូលស្ដាប់អត្ថបទកាន់តែច្បាស់សូមពុកម៉ែបងប្អូនចុច Subscribe និងចុចសញ្ញាកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជារៀងរាល់ថ្ងៃ កាលពីថ្ងៃទី 6 ខែកុម្ភៈឆ្នាំ 2020 ព្រឹកមិញនេះ មានការភ័យអបអើមួយបានកើតឡើងនៅចំណុចភូមិទួលក្រសួងឃុំរកាខ្ពស់ក្រុងតាខ្មៅខេត្តកណ្ដាលដោយមានរីម្នាក់ឈ្មោះស្រីអុកស្រីណុចជាប្រពន្ធតាមបានបើកឡានដឹកត្រីមករកប្តីរបស់ខ្លួនដែលមានឈ្មោះលីច្រាកកំពុងរៀបការលួចលាក់ជាមួយនឹងអ្នកថ្មី ពួកគាត់បានផ្ដិតមេដាយលែងលះរួចហើយតែដោយសារតែប្តី មកសុំយកឡានត្រឡប់ទៅវិញនិងព្រមជាមួយសុំឲ្យជួយដោះបំណុល $10,000 និង 100 លានរៀល ទៀតយ៉ាងណាមិញនៅពេលដែលកំពុងរៀបពិធីកាត់សក់ប្រពន្ធក៏បានដើរចូលទៅបង្អក់កម្មវិធីម្ដងទៀតរហូតដល់ប្រពន្ធចង់ត្រូវផាត់កម្មវិធីទាំងមូលតែម្ដង យ៉ាងណាមិញនៅព្រឹកនេះភាគីប្តីនិងប្រពន្ធចង់ក៏បានចាញ់មកធ្វើការបកស្រាយនិងផ្ដល់បទសម្ភាសន៍ទៅកាន់លោកខេសូន1ផងដែរបាទសូមអរគុណសូមពុកម៉ែបងប្អូនកុំភ្លេចចូលរួមចុច Subscribe និងចុច សញ្ញា កណ្ដឹង ដើម្បីទទួលបានព័ត៌មានថ្មីៗជារៀងរាល់ថ្ងៃបាទសូមអរគុណសូមជម្រាបលា